ឈ្មោះទីជំនាញអឺរៀននៅថ្នាក់ទី8 MFB អភិសាលាវិទ្យាល័យមេឃអឺ ខ្ញុំឈ្មោះតលីសារៀនថ្នាក់ទី8 MFB អភិសាលាវិទ្យាល័យ ខ្ញុំបាទសុកណាងរៀននៅសាលានេះរៀននៅសាលាវិទ្យាល័យមេឃ ថ្ងៃនេះជួបខ្ញុំមកពីពីបណ្ដាញអគ្គិសនីក្នុងគេហដ្ឋាន ដំបូងគឺឧបករណ៍នេះគឺជា OEC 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 គឺជាខ្សែម្យ៉ាងដែលគឺជាខ្សែម្យ៉ាងដែលសំពីលោហៈនិងសំលោហៈដែលសំនឹងលោហៈបាបាហាំងជាពិសេសនៅក្នុងខ្សែនោះវាមានសរសៃស្មើដែលទូចល្អិតដែលវាតតជាប់ជាមួយនឹងចរន្តអគ្គិសនីហើយមុខងារពិសេសរបស់វាគឺសម្រាប់កាត់ដាច់នៃចរន្តអគ្គិសនីដែលប្រើអស់រយៈពេលយូរមានន័យថាអស់រយៈពេលយូរមានថាចរន្តអគ្គិសនីវាបុកខ្លាំងអញ្ចឹងវាធ្វើឲ្យខ្សែនឹងដាច់ហើយនៅពេលដែលទូសេខ្សែភ្លើងឬក៏ធ្វើឲ្យផ្ទះយើងឆេះពីទីអាគីភ័យអញ្ចឹងវាបណ្ដាលឲ្យទូសេខ្សែភ្លើងតតគ្នានៅតាមផ្ទះជួលអញ្ចឹងយើងអាចមានអាហ្នឹងទៅវាអាចកាត់ផ្ដាច់ចរន្តអគ្គិសនីអាចតភ្ជាប់មកផ្ទះជាមួយមួយទៀតអញ្ចឹងវាអាចបង្កឲ្យគ្រោះថ្នាក់ហើយវាមានការវាមានលក្ខណៈកម្មវិធីខ្ពស់នៅក្នុងគេហដ្ឋានរបស់យើងហើយជាពិសេសខ្សែនោះវាងាយស្រួលនឹងតភ្ជាប់នៅតាមគេហដ្ឋាននៅពេលដែលខ្សែភ្លើងរបស់យើងវាផ្ដល់កម្ដៅខ្លាំងវាងាយដាច់ព្រោះវានៅក្នុងវានេះគឺជាខ្សែម្យ៉ាងដែលជាខ្សែលោហៈហើយវាងាយដាច់ជាពិសេសនៅពេលដែលវាដាច់អេឡិចត្រូននៅក្នុងខ្សែនោះវាអត់រត់ទៀតទេព្រោះដោយសារវាអត់មានខ្សែតភ្ជាប់គ្នាបាទឲ្យពីឲ្យទៅចា អឺខ្ញុំសូមបន្ថែមទៅលើខុយស៊ីបន្តិចខុយស៊ីហ្នឹងវាអឺវាជាខ្សែសូត្រឆ្មាអញ្ចឹងពេលគេផ្សំវាឡើងពីសំណត់និងសំណល់បាហាំរួមជាមួយនឹងអឺសាំងលោហៈហ្នឹងគឺមានងាយស្រួលនឹងនឹងអាចពេលណាកម្ដៅកើនឡើងខ្លាំងអញ្ចឹងវានឹងឆាប់ផ្ដាច់ឆាប់ផ្ដាច់អញ្ចឹងចរន្តអគ្គិសនីលែងរត់ឆ្លងចូលមកគ្រឿងទទួលទៀតអញ្ចឹងវាអាចជួយកាត់បន្ថយខ្លះពេលដែលមានអគ្គិភ័យកើតឡើងអឺចូលមកដល់ទីសង្កល់វិញម្ដងទីសង្កល់គឺជាគ្រឿងអគ្គិសនីដែលនៅតាមគេហដ្ឋានយើងគ្រប់គ្នាសុទ្ធតែមានទីសង្កល់ហ្នឹងទីសង្កល់ហ្នឹងគឺវាគឺជាកងតាក់ស្វ័យប្រវត្តិវាមានវាមានតួនាទីជាអ្នកផ្ដាច់ចរន្តអគ្គិសនីដែលស្វ័យប្រវត្តិនៅពេលដែលចរន្តអគ្គិសនីនៅពេលដែលមានករណីឆ្លងភ្លើងឬចរន្តអគ្គិសនីនៅពេលដែលមានអគ្គិសនីចរន្តអគ្គិសនីកើនឡើងខ្លាំងលើសពីការកំណត់អញ្ចឹងកងតាក់ហ្នឹងគឺវានឹងលោតតែខ្លួនឯងដូចជាពេលដែលយើងបើកប្រើវាអញ្ចឹងគឺអគ្គិសនីយើងកំពុងតែប្រើគឺវានឹងអញ្ចឹងដល់ពេលដែលអគ្គិសនីវាកើនឡើងខ្លាំងវានឹងលោតវាមិនលោតតែស្វ័យប្រវត្តិមកខាងនេះវិញម្ដងអញ្ចឹងវាក៏មានអត្ថប្រយោជន៍ខ្លះដែរវាមានអត្ថប្រយោជន៍រួមជាមួយភុយស៊ីផងដែរភុយស៊ីអាចកាត់អាចកាត់បន្ថយពេលដែលមានអគ្គិសនីមកពីខាងក្រៅខ្លាំងវាអាចនេះអាចនេះសង្កត់កាលណាឧបករណ៍នៅក្នុងផ្ទះយើងហ្នឹងគឺប្រើប្រាស់ច្រើនឧទាហរណ៍ថាពេលដែលយើងកំពុងប្រើប្រាស់អគ្គិសនីហ្នឹងគឺដល់បង្ហាផងគឺទឹកកកផងយើងដាក់ឆ្នាំដាំបាយផងអ្វីជាដើមដែលប្រើប្រាស់អគ្គិសនីហ្នឹងយើងប្រើហួសកំណត់វាអញ្ចឹងធ្វើឲ្យមានអគ្គិសនីកើនឡើងខ្ពស់អញ្ចឹងវាក៏ជួយកាត់បន្ថយបានខ្លះមិនឲ្យមានអគ្គិភ័យកើតឡើងខ្ញុំសូមដើរទៅទីបន្តចូលមកចាំវិជ្ជាការ នេះគឺជាកងតាក់កងតាក់ប្រើសម្រាប់ភ្ជាប់ឬផ្ដាច់ចរន្តអគ្គិសនីពីគ្រឿងទទួលកងតាក់ក៏ភ្ជាប់ដោយខ្សែផាក់ឧទាហរណ៍អានោះកងតាក់នឹង ទៅទៅឧទាហរណ៍មក នៅពេលយើងភ្ជាប់វាវាបើកពេលយើងផ្ដាច់វាវាបិទហើយវាភ្ជាប់ជាមួយខ្សែផាក់ខ្ញុំសូមតទៅទីឲ្យភាពជី នេះគឺជាកងតឬហៅយ៉ាងទៀតគីឡូវ៉ាត់ម៉ោងម៉ែត្រសូមតគឺជាឧបករណ៍ប្រើសម្រាប់វាស់ធម្មពល គីឡូវ៉ាត់ម៉ោងអឺដល់ដល់ទូទីដល់ទីសា នេះគឺជាអឺនេះគឺជាឆ្នាំឆ្នាំចរន្តហើយឆ្នាំចរន្តផងដែរគឺចែកចេញជាពីរគឺមានឆ្នាំចរន្តឈ្មោះនិងឆ្នាំចរន្តញីអឺឆ្នាំចរន្តញីឆ្នាំចរន្តញី មិនឆ្នាំចរន្តញីឆ្នាំញី អឺឆ្នាំញីគឺជាឧបករណ៍សម្រាប់ជាប់បណ្ដាញជាប់បណ្ដាញអគ្គិសនីអឺទៅនឹងគ្រឿងទទួលហើយឆ្នាំនេះមានរន្ធ2គឺឬរន្ធ3រីឯឆ្នាំឈ្មោះគឺគឺជាឧបករណ៍សម្រាប់ភ្ជាប់ភ្ជាប់អគ្គិសនីទៅនឹងភ្ជាប់អគ្គិភ្ជាប់ភ្លើងទទួលទៅនឹងឆ្នាំញីវាមានរន្ធ2ឬរន្ធ3ដូចទៅនឹងឆ្នាំញីដែរ បាទឈ្មោះមានរន្ធដែរ អូមានជើងតូមានជើង បាទជើង ជើង2ឬជើង3អឺការបកស្រាយរបស់ក្រុមខ្ញុំត្រូវបានបញ្ចប់ហើយក៏សូមអរគុណដល់អ្នកទាំងអស់គ្នាដែលបានចំណាយពេលស្ដាប់ការបកស្រាយរបស់ក្រុមខ្ញុំ បាទ។